ធ្វើការហត់ផឹកទឹកពៅ បាទ ទឹកពៅ4កែវពូ 4កែវ បាទថតអ្នកលក់ទឹកពៅមួយមកដែលល្បីណាស់ណីម្ដងធ្វើការយើងធ្វើតិចតិចបានហើយធ្វើឲ្យដល់ម៉ោងស៊ីដល់ម៉ោងស៊ីទៀតឡា អូហត់ណាស់ នេះក៏គឺជាមនុស្សសំដែងទេបាទមិនដែលធ្វើអីទេនេះអាឈើហ្នឹងអាមិនដាច់មិនបាច់ធ្វើប្តីអូនលិនទេដោះលែងអូនលិនទៅតែសិតអូនលិនឲ្យអ្នកផ្សេងទេ កុំបានអញអាខ្លះនេះបានបានមកស្រួល មកមកអឺផ្ដាំផ្ញើឲ្យភរិយាតិចមិនមកទុកឲ្យអូនលិនឲ្យគេថែមម្ដងជប់ថែមអូនលិន សតើស្លាញ់អូនលិនខ្លាំងណាស់នឹងលិនមានប្រមាណហ្នឹងលិន3 4អូនលិនហ្នឹងបានឯលក់តឹងពៅបាទនេះជាសកម្មភាពអ្នកលក់តឹងពៅបាទហេចែកចែកនៅក្នុងមេឃនឹងក្តៅអញ្ចឹងតែមែនតើ ឃើញ និយាយពីថាតែពេលខ្លះខ្លះយើងធ្វើនេះខ្វេតែធ្វើមិនតាន់ហើយទេបាទនេះប្រហែលថ្ងៃហើយតែមែនតើអ្នកនរអើយ